សូមគោរពនឹងជំរាបសួរពុកម៉ែបងប្អូនជនមហាជនក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីចាតោះទៅស្គាល់តារាខ្មែរ13ដួងនៅខ្មែរដែលជិះឡានតម្លៃចិត្តកន្លះលានដុល្លារចាតើមានតារាណាខ្លះឥឡូវយើងតាមដានព័ត៌មាននេះទាំងអស់គ្នាដោយសារតែភាពល្បីល្បាញជាមួយនឹងអាជីពចម្រៀងនិងសម្ដែងបានធ្វើឲ្យតារាប្រុសស្រីមួយចំនួនមានឱកាសផ្លាស់ប្ដូររថយន្តថ្មីជាបន្តបន្ទាប់កាត់មុខត្រឹមពាក់កណ្ដាលឆ្នាំ2018នេះតាមដានថាតើមានតារានិងតារាចម្រៀងណាខ្លះតោះមកដឹងពីតារាចម្រៀងនិងតារាសម្ដែងដែលផ្លាស់ប្ដូររថយន្តជាបន្តបន្ទាប់រួមមានទី1លោកហេងប៊ុនលៀបបានទិញរថយន្តលុយស៊ី LX570 ស៊េរីឆ្នាំ2017មួយគ្រឿងកាលពីថ្ងៃទី30ខែឧសភា2កញ្ញាតូតាបានទិញរថយន្តទំនើបមួយគ្រឿងម៉ាកលុយស៊ី LX570 ស៊េរីឆ្នាំ2017 3នាយចើមបានធ្វើឲ្យមហាជនភ្ញាក់ផ្អើលខ្លាំងដោយប៉ាម៉ាក់ធររបស់នាយចើមទិញរថយន្តម៉ាក Toyota Tundra ស៊េរីឆ្នាំ2007មួយគ្រឿងកាលពីថ្ងៃទី19ឆ្នាំ2017 4លោកយ៉ែមសំអូនបានផ្លាស់ប្ដូររថយន្តលុយស៊ី407មកទិញរថយន្ត Long Cruiser ស៊េរីឆ្នាំ2017 5នីរតនាបានផ្លាស់ប្ដូររថយន្តម៉ាក Toyota Camry 2005មកជិះលុយស៊ី RX350ដុល្លារ63,000ដុល្លារអាមេរិកកាលពីចុងខែកុម្ភៈ6ម៉ៅហាជីបានផ្លាស់ប្ដូរ Highlander មកជិះរថយន្ត Tundra ដុល្លារជាង30,000ទី7កញ្ញាដួងមនិចបានផ្លាស់ប្ដូរ Camry Balen មកជិះ Camry Hybrid ដុល្លារ28,0008លោកពេជ្រធនាបានផ្លាស់ប្ដូររថយន្ត Highlander មកជិះ Lexus RX 330វិញទី9លោកអុកញ៉ាលេងនវត្រាបានទិញរថយន្ត Lexus 571គ្រឿងបន្ថែមពីលើរថយន្ត Tundra ដែលប្រើប្រាស់សប្ដាហ៍ទី10តារាចម្រៀងប្រចាំផលិតកម្ម Sunday កញ្ញាសុកពិសីក៏មិនណយដែរទើបតែទិញរថយន្តថ្មីស្រឡាងគឺម៉ាក LexusRX460 ស៊េរីឆ្នាំ2017តម្លៃ120,000ដុល្លារ11កញ្ញាទេបុព្រឹកជិះរថយន្តម៉ាក Toyota Land Cruiser ដែលមានតម្លៃរហូតដល់70,000ដុល្លារទី12តារាស្រីល្បីឈ្មោះប្រចាំផលិតកម្មហងមាសគឺកញ្ញាអុកសុគន្ធកញ្ញាគឺជិះរថយន្តដែលមានតម្លៃចន្លោះពី7ទៅ80,000ដុល្លារឯណោះទី13គឺអ្នកនាងពេជ្រសុភាដែលជាតារាស្រីប្រចាំផលិតកម្មរស្មីហងមាសដែរសប្ដាហ៍ថ្ងៃជិះរថយន្តទំនើបម៉ាក Range Rover តម្លៃរហូតដល់50,000ដុល្លារចាគឺថានេះជាតម្លៃរថយន្តក៏ដូចជាម៉ាករថយន្តដែលតារាល្បីៗនៅក្នុងប្រទេសកម្ពុជារបស់យើងបានជិះចាគឺពិតជាមានតម្លៃថ្លៃថ្លៃមែនទែនចាការប្រឡូកចូលក្នុងវិស័យសិល្បៈបានធ្វើឲ្យតារាល្បីៗទាំងអស់ចាមានកេរ្តិ៍ឈ្មោះបោះសម្លេងជាខ្លាំងហើយក៏អាចរកប្រាក់ចំណូលបានច្រើនទៀតផងគឺមានតារាខ្លះមិនត្រឹមតែសម្ដែងនោះទេគាត់បានបើកមុខរបររកស៊ីផ្ទាល់ខ្លួនទៀតផងចាដូច្នេះហើយធ្វើឲ្យចំណូលរបស់ពួកគាត់កាន់តែមានច្រើន
ចាហើយតកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះចាអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីល្អល្អផ្លែផ្លែជាបន្តទៀតចាសូមអរគុណសូមជម្រាបលា